សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងធ្វើដំណើរចេញពីប៉ុស្តិ៍រដ្ឋបាលមេមត់ឆ្ពោះទៅភូមិមេមត់ថ្មីតាមផ្លូវកៅស៊ូមួយខ្សែនេះបងប្អូនទាំងអស់គ្នាកាលមុនខ្ញុំធ្វើដំណើរចេញពីផ្លូវជាតិលេខ7ឥឡូវធ្វើដំណើរចេញពីប៉ុស្តិ៍រដ្ឋបាលតែម្ដងឆ្ពោះទៅភូមិមេមត់ថ្មីទៅជាមួយគ្នាបងប្អូនទាំងអស់គ្នាធ្វើដំណើរយឺតផ្ទះជាពលរដ្ឋដែលគាត់កំណត់ធ្វើអត់ដឹងថាផ្ទះគាត់លក់ដូរអីទេបងប្អូនអស់គ្នាតែផ្ទះគាត់ធំហ่ะបងប្អូននេះឡានបងវ៉ានខ្ញុំទៅហ่ะជាការកស៊ូរបស់ប្រជាពលរដ្ឋជាប់ហួសពីចការកស៊ូនឹងទៅយើងកាលមុនដល់កន្លែងដៅសម្រាមបងប្អូនទាំងអស់គ្នាតែឥឡូវដៅសម្រាមឥឡូវត្រូវបានលុបទៅហើយគេធ្វើជាដីឡូវិញហ្នឹងហើយនេះអើយផ្លូវមួយខ្សែនេះគឺផ្លូវដីដែលយើងទៅភូមិជាំអាវហើយនឹងម៉ង់កាពើធ្វើដំណើរត្រង់ទៅបើយើងធ្វើដំណើរត្រង់រហូតទៅគឺយើងចេញទៅផ្លូវជាតិលេខ7ហើយខាងនេះគឺដីឡូអាស៊ានអូនអត់ទេដីឡូអាស៊ានកន្លែងនេះឃ្លាំងទីជ័រហើយខាងនេះគឺមានដីឡូនេះភ្លឹងបងប្អូនអើយកាលមុនការកស៊ូតែឥឡូវធ្វើស្អាតអស់ហើយហ្នឹងហើយតាមនឹងខាងនេះកស៊ូដើមកស៊ូទឹកទៅដាំឃើញថាឥឡូវតាមផ្លូវហ្នឹងឥឡូវក៏អត់សូវមានសម្រាប់ច្រើនដូចពេលមុនទេមានតែមានតិចតួចទៅដល់ខាងមុខនេះគឺយើងបាត់ឆ្វេងដៃទៅបាត់ជើងតាព្រំនេះផ្ទះបងស្រីគាត់លក់ឆ្ងាញ់ទឹកហុកឆ្ងាញ់ក្បាលជ្រូកអាំងហ្នឹងហើយហើយនេះបើយើងធ្វើដំណើរតាមនេះទៅគឺយើងទៅបាត់ជើងតាព្រំនេះធ្វើដំណើរត្រង់ទៅផ្លូវ